អនុមោទនាព្រះអង្គគុណកុសលញាតិញោមពុទ្ធបរិស័ទថ្ងៃនេះជាថ្ងៃអង្គារ8រោចខែជេឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី25ខែមិថុនាគ.ស.2019ជាថ្ងៃឧបសថសិលជាថ្ងៃសិលដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានជឿមកធ្វើទានរក្សាសិលនិងភាវនាថ្ងៃនេះព្រៀងធ្លាក់ធំមួយប្រាយយល់មកកណ្ដាលទៅលំបានដែរធ្លាក់យូរផ្លែកហាក់ដូចជាព្រៀងធ្លាក់ហ្នឹងដើម្បីរៀងនៅរោគចង្រៃផ្សេងផ្សេងចេញពីផែនដីណាយល់មកបងអរអត់មានព្រៀងឲ្យលៀងមកជ្រើសឲ្យមកស្អាតជាឈើអីសោះតាមផ្លូវតាមខ្នល់ទីកន្លែងផ្សេងផ្សេងព្រៀងធ្លាក់បញ្ជូរមករៀងទៅដូចជាស្លាស់ស្អាតនេះហ្នឹងចិត្តរបស់យើងឃើញរឿងស្អាតហ្នឹងក៏វាស្អាតចិត្តរបស់យើងដែរណាយល់មកចិត្តគំនិតអារម្មណ៍របស់យើងបដោតទៅលើអ្វីដែលល្អអ្វីដែលស្អាតក៏នាំឲ្យចិត្តយើងស្អាតជីវិតរបស់យើងស្អាតដែរក៏វាស្រ័យគ្នាវាផ្សំគ្នាបងថ្ងៃនេះយកនឹងអីមកនិយាយខ្ញុំតែគុណម្ចាស់រឿងអីព្រោះរឿងយកនឹងយកមកកាក់មកសុខមកតែកាក់មកសុខមកតែយកមកផ្ញើយាយយាយគុំជាងមុនហ្នឹងមកតែសុខមកចាំតែអត់មានបោះផ្លាត់ឲ្យមិនទៅពីបងទីដល់សុខមកឃើញតែគេបោះផ្លាត់ឲ្យមានគេបោះផ្លាត់ឲ្យអត់ចាំអស្គមអត់មានអ្នកយកករងកៅតែអីអត់មានអ្នកបោកផ្លាត់អត់មានឃើញនេះឃើញនោះទេតែខ្ញុំចង់និយាយរឿងអីអត់ទេអត់មានគំរឿងរ៉ាវអីមកនិយាយតាមនេះទេខ្ញុំហ៎ខ្ញុំទៅដល់ណាខ្លះក្នុងពេញទៅនៅបាត់ដំបងទៅខ្លួនពេញទៅស្វាយអូសើរំលងត្រកមកដល់បាយគឺយួនអត់អត់ទេអត់ទេយួនអត់ទេតើគិតស្គាល់បានទេកំឡុងតើគិតស្គាល់គ្នាតើយួនចាប់មកស្គាល់យួនចាប់មកអត់ស្គាល់យួនយួនអាយួនសត្វតែដឹងមិនស្គាល់បើថាបិទកាត់អីយើងមិនស្គាល់តែលេសាក៏មកទេដល់ស្វាយនេះអត់ឃើញយួនទៀតឃើញយួនចាំតែអត់ស្គាល់បានមកណាមើលអ្នកអាយួននេះតែម្ដងទៀតឡើងកាយនេះត្រកផ្លែអត់យួនបានបងញោមទៅជូនញោមពីរដងអស់លេងហើយទៅខំមានកម្រងការទៅខ្ញុំតាមទៅណាបើចង់ទៅណាប៉ុន្តែគ្មានកម្រងខ្ញុំចាំមើលគុនមុនទៅអត់មុនមុនទៅសុខខ្មែរបងញោមញោមអត់ទៅសុខខ្មែរញោមទៅជាបានទៅជាបានឥឡូវត្រឡប់មកវត្តយើងវិញញោមហ៎វត្តទនារាមបរិនុយកតែយើងធ្វើអីតែនេះតែនេះចង់លើកយករឿងមួយឈ្មោះថាកេសវច្ឆតបោះកេសវច្ឆតបោះនៅក្នុងក្រុងពរិណស័យមានសរិទ្ធិមួយអង្គព្រះនាមពរិណស័យហើយមានបរោហិតមួយក
មានព្រះជាមានបរោហិតណាខ្ញុំហ្នឹងខ្ញុំស្គាល់បរោហិតអត់បរោហិតតែខាងក្រោមរាជជានឯងក្រោមព្រះជាប៉ុន្តែគាត់ជាណានាគាត់ជាអ្នកទីទីយារីគុណបារោហាត់សួរញោមពីលោកមុនសាប្រហែលអាទិត្យមុនឥឡូវញោមមកចាំទៀតសួរលោកបារោកាត់ភាសាយកសួរចុះសួរឡើងញោមឆ្លើយចុះឆ្លើយឡើងប្រាប់ហើយនៅចាំញោមសវណ្ណឌីឆ្លើយថាអ្នកទោះទីឡើងញោមតារៀបឆ្លើយថាអ្នកទោះទីតែឡើយចាំញោមបារោហាត់ហ្នឹងជាណាណាខ្ញុំចាំក្អែកជួយអាយដាខ្ញុំរឿងអីដែលក្អែកជួយអាយដារឿងក្អែកព្រះពុទ្ធសាសន៍ហើយខ្ញុំភ្លេចអស់ហើយចាំត្រូវចាំនៅក្នុង Facebook ខ្ញុំមិនមើលបរោហិតគឺជាគ្រូរបស់ស្ដេចជាគ្រូរបស់ស្ដេចបរោហិតហ្នឹងគឺជាគ្រូរបស់ស្ដេចគ្រូរបស់ព្រះជាមានន័យថាជាអ្នកបង្រៀនស្ដេចតាំងពីតូចមកហើយក៏ជាអ្នកមើលការខុសត្រូវចំពោះស្ដេចស្ដេចមានបញ្ហាអីគឺស្ដេចនឹងសួរបរោហិតនឹងស្ដេចមានបញ្ហាអីដល់ស្រ័យបញ្ហាស្រុកតិចបញ្ហាក្នុងព្រះរាជវាំងអីគឺស្ដេចនឹងត្រាស់បង្គាប់បរោហិតនឹងដើម្បីសួរនាំបរោហិតជាគ្រូតែយើងមករៀនគ្រូរៀនជាគ្រូខ្មែរ advisor ប្រាប់ថាទីប្រឹក្សាទីប្រឹក្សាយកបន្តែបានជាទីប្រឹក្សាជាគ្រូធំជាងនឹងទៀតណាខ្ញុំធំជាទីប្រឹក្សាទៀតរៀនដាច់អានវិស័យមកអាចារ្យធំរបស់វិន័យរបស់ស្នាស្គាល់ថាអាចារ្យគាត់ថាទីប្រឹក្សាគាត់ថាស្អីស្អីថារៀនគ្រូថាគ្រូរបស់ព្រះជាខ្ញុំណាគ្រូតាំងមានការសួរគ្រូរៀនជាគ្រូបរោហិតនឹងមានកូនប្រុសមួយនាក់ឈ្មោះជូតិបាលបរោហិតនឹងមានកូនប្រុសមួយនាក់ឈ្មោះជូតិបាលហើយជូតិបាលគឺជាព្រះពោធិសត្វព្រះពោធិសត្វគឺព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងណាជាកាលនោះបានចាប់ជាតិចាប់កំណើតជាកូនបរោហិតព្រះនាមជូតិបាលតែជូតិបាលបកែបកែសរសាសបាញ់ធ្នូបាញ់អីនោះបកែបាញ់ត្រង់យកបកែអញ្ចឹងទៅក៏ទៅបាញ់ធ្នូថ្វាយព្រះរាជាថ្ងៃមួយនោះពេលបាញ់ធ្នូថ្វាយព្រះរាជាព្រះរាជាគាត់បតីពេញចិត្តនឹងជូតិបាលក៏ឲ្យព្រះនាមថាសរភាំងអរព្រះនាមសក្តិភាពមានឈ្មោះល្បីល្បាញនៅក្នុងនគរហ្នឹងនគរព្រះរាជាស័យហ្នឹងក្រោយមកទៀតសក្តិភាពហ្នឹងក៏ពេញចិត្តនឹងបុស្សជាតបក់នៅក្នុងព្រៃហើយក្នុងព្រៃហ្នឹងមានព្រៃមួយនោះសត្វដើមខ្វាត់ញោមក៏ដើមខ្វាត់ហ្នឹងញោមស្គាល់ខ្លែអ្នកដើមស្គាល់ដើមខ្វាត់ហ្នឹងមិនមែនម៉ែគ្រូខ្លះអត់មានខ្វាត់ណាយមានទេនៅស្រុកខ្មែរស្គាល់ហើយកូនម្ចាស់អត់ស្គាល់គាត់ចាប់ហើយមានតែតែទៅខ្វាត់ប៉ាន់ប៉ាន់នេះប្រហែលតែតោចាប់តែដល់ពេលតំឡើងវារៀងតែដាក់ស្មៅស្គាល់ខ្វាត់ណាស្មៅនេះខ្ញុំតាំងមានទេណាខ្ញុំមានរៀងខ្វាត់មិនមានស្គាល់ខ្ញុំមានដើមខ្វាត់ហ្នឹង
សបោម៉ែខ្ញុំមកតាំងពីក្រោមដល់លើសបោម៉ែខ្ញុំអូហើយស្លាប់វាលាដល់តូចតូចស្លាប់កសាំងស្លាប់កសាំងអញ្ចឹងដើមវាទៅរៀបដើមកសាំងបាទធំធំណាកសាំងមានបលាកសាំងមានបលាកសាំងមានបលាម៉ែម៉ែវាមានបលាណាមិនមានបាត់អត់មានបលាទេហើយផ្លែកសាំងផ្លែឈៀវឈៀវណាតូចតូចប៉ុនធំធំហើយផ្លែគាត់ហ្នឹងគឺផ្លែប្រផេះខ្ញុំហ៎ហើយធំធំជាងផ្លែកសាំងចាប់ក៏ទៅទុំទៅហើយផ្លែក្រាងផ្លែកសាំងទាំងដែរពេលខ្ចីចាប់តោក្របខ្ញុំហ៎តោក្របវាមួយចៃខ្ចីគឺចាប់ណាខ្ញុំហ៎ចត់ពេលចាស់ថ្ងៃខ្ញុំហ៎ពេលចាស់វិញចាប់ដែរតែចាប់តិចតិចបាទថ្ងៃទៅទុំទៅខ្មៅឡើងក្រហមឡើងខ្មៅចាំតាទុំត្រាំស្អុយខ្ញុំហ៎ធម្មតាអត់ចាំខ្លាអត់ទៅហើយដល់ពេលចាស់ហ្នឹងក៏យើងបាសយកត្រាំទឹកថ្ងៃខ្ញុំហ៎ក្លាប់តែគាត់ទៅចែកខ្ចីតែយើងអាហ្នឹងបងស្រីក៏តាមដើមខ្វាត់នៅក្រោយផ្ទះហ្នឹងមកជួពីដើមបងខ្វាត់ហ្នឹងហើយក្រោយមកទៀតគេយកខ្វាត់ហ្នឹងទៅស្លបានយូរអូស្លដែរមិនដល់ដែរបងស្លស្អីទៅបងស្លមកជួចាហូបវិញទៅបងបាទយើងមកចែកស្លដល់ថ្ងៃនេះដែរអានបើប្រហែលទៅចែកខ្ចីហ្នឹងបងហ្នឹងបងហ្នឹងទៅចែកខ្ញុំហ្នឹងយូរចាប់ចាប់យកជីទាំងឆ្នាំចូលតែកម្លៃដល់ម៉ែគ្រូព្រៃនឹងសត្វដាវគាត់សត្វដាវគាត់ស្អាតទេយំណាចឹងតបោះនឹងគាត់ពេញចិត្តនឹងបួសហើយគាត់ក៏បួសនៅក្នុងព្រៃគាត់នឹងគាត់បួសអត់មានប្រាប់ពីណាយំគាត់ទៅបួសតែម្នាក់ឯងឪពុកម្ដាយក៏ប្រាប់នៅអតីតក៏ប្រាប់ហើយគាត់ជាមនុស្សល្បីល្បាញនៅក្នុងប្រទេសហ្នឹងប្រកបហ្នឹងគាត់ទៅបួសអត់មានប្រាប់ពីណាទេបុគ្គលតបគាត់ដឹងរបៀបបុគ្គលគាត់ដឹងរបៀបប្រតិបត្តិទៅបុគ្គលដែលខ្លួនឯងនៅក្នុងព្រៃគាត់នឹងប្រតិបត្តិធម៌តែ7ថ្ងៃបានសម្រេចឈានបុគ្គលនឹងនៅក្នុងព្រៃគាត់នឹងគឺនៅក្នុងអាស្រមមួយអាស្រមនឹងសកតិវរាជជាអ្នកធ្វើខ្វាយតបនឹងសល់ភាំងក្រោយមកទៀតក៏ព្រះជាមានសទ្ធាចង់បុគ្គលហើយក៏មានបរិវារហែហមព្រះជាហ្នឹងចង់បួសជាមួយព្រះជានឹងច្រើនព្រះជានឹងអ្នកហែហមទាំងអស់ហ្នឹងមិនទៅបួសណាទៅបួសក្នុងព្រៃខ្វាត់នោះដែរនៅក្នុងសំណាក់តាបោះតាភានមន្ត្រីនឹងអ្នកហែហមព្រះជាផងច្រើននៅក្នុងអាស្រមទៅមួយហ្នឹងពេញណែនមកអញ្ចឹងទៅគេសាក់វៃឆៈតាបោះហ្នឹងលោកមិនពេញចិត្តនៅជាមួយនឹងមនុស្សអ៊ូអរច្រើនអញ្ចឹងក៏ជៀសចេញអំពីអាស្រមហ្នឹងទៅនៅក្នុងអធានមួយទៅនៅក្នុងអធានមួយដែលជាអធានរបស់ស្ដេចមួយអង្គទៀតឈ្មោះថាតន្តកៃវិជាហើយវិជាថ្លែងរបស់ហ្នឹងពេញចិត្តរបស់ហ្នឹងហើយសេនាបតីហ្នឹងវិជាហ្នឹងក៏ពេញចិត្តនឹងរបស់ហ្នឹងដែរកលាញ់របស់ពេញចិត្តរបស់ឧបធម្មរបស់ហ្នឹងណាបដៃខ្ញុំហ្នឹងកហ្នឹងឈ្មោះហៅណកកុម្ភៈបតៃណកកុម្ភៈបតៃពរិជាពលៀងតនកៃឯសនាបដៃម្នាក់ហ្នឹងគឺពេញចិត្តនឹងរបស់ហ្នឹងគេសវច្ចៈរបស់ហ្នឹងណកកុម្ភៈបតៃហ្នឹងមានស្រីកាមាសខ្ញុំហ៎ហើយស្រីកាមាសហ្នឹងពរិជាឲ្យឋានន្តរស័កឋានទៀតចាំស្គាល់ស្រីតាមនេះស្គាល់ស្ដីមកកាត់មិនស្គាល់ទេអីមកធ្វើមុខលើទៀតហើយនេះ
ងមកអត់ទៅសុខម៉ែអត់មានមុនតែសុខម៉ែតែរៀនពីត្រីខូចអត់ស្គាល់ហ៎ដែរមានតែខ្លាញ់កម្មហីអត់ស្គាល់ទេថ្ងៃមួយបរិញ្ញាបត្រតាមដតីហ្នឹងអូយីតែតែឯងសពតីនឹងស្រីកាមីហ្នឹងក៏ដកអនន្តរស័ក្តិចេញដកអនន្តរស័ក្តិចេញពីស្រីកាមីហ្នឹងហើយស្រីកាមីហ្នឹងគាត់ខឹងដកបុណ្យស័ក្តិគាត់ចេញគាត់ខឹងហ្មងមិនឈ្មោះគាត់ទេស្រីកាមីហ្នឹងទៅពេលគាត់បាត់អនន្តរស័ក្តិគាត់ចឹងទៅគាត់ខឹងគាត់មិនសុបាយចិត្តគាត់មិនស្រុកចិត្តគាត់ក៏ដើរសំភុកដើរសំភុកច្រើនកន្លែងយ៉ាងខ្ញុំស្គាល់សំភុកអសនមជាធនិងពសំភុកខ្ញុំដែរលើតែសំភុកសំភុកនឹងតែថាបកាកូនណាសំភុកពេទ្យពេទ្យបកាកូនតែសំភុកគឺពេទ្យបកាកូនចាំនេះគាត់ខាងគាត់ពេទ្យសំភុកគេហ្នឹងហើយគេហ្នឹងឈ្មោះឈ្មោះហ្នឹងហើយពេទ្យឈ្មោះហ្នឹងហើយសំភុកក៏បានដែរសំភុកសម្បាកូនញ៉ែពេទ្យសម្បាកូនក៏បានដែរញ៉ែស្រួលស្ដាប់ទៅពេទ្យឈ្មោះសំតាសំភុកមកពេទ្យសម្បាកូនសម្បាកូនគាត់ដើរធ្វើសកម្មភាពអញ្ចឹងដើម្បីឲ្យពលរាជានឹងឲ្យឋានៈគាត់មកវិញពលរាជានឹងនៅវិសុខតែត្រូវតែឲ្យឋានៈគាត់មកវិញមកគាត់ធ្វើអញ្ចឹងគាត់ដើរចុះដើរឡើងទៅពីទៅពីគ្រប់ទីកន្លែងដែលគាត់អាចដើរទៅបានគាត់ដើរដើម្បីសម្ភពដល់យូរមកថ្ងៃមួយគាត់ដើរចូលទៅក្នុងព្រៃខ្វាត់ណាបតាចូលក្នុងពេលគាត់ទៅជួបប្រទេសនៅតបកេសវាចៈរបស់ហ្នឹងជួបតបហ្នឹងគាត់ខឹងតបហ្នឹងដែរគាត់មិនគោរពគាត់មិនស្រឡាញ់គាត់មិនចូលចិត្តគាត់បែរទៅជាខឹងកេសវាចៈរបស់ហ្នឹងគាត់ដោះទឹកមាត់ចោលទៅស្ទួនយកទឹកលុបមុខរបស់គាត់ហ្នឹងចោលទៅលើតបហើយចាក់ទឹកលោកមុខលោកមាត់របស់គាត់ទៅលើប្រកែកបោះគាត់ស្អប់គាត់ធ្វើអញ្ចឹងធ្វើអញ្ចឹងរួចហើយគាត់ក៏ដើរចេញទៅត្រាប់តែថ្ងៃហ្នឹងបរិជានឹងឲ្យឋានន្តរស័កទៅព្រៃកាមីនឹងវិញកាមីនឹងគាត់យល់ថាអូបរិជាឲ្យឋានន្តរស័កអញវិញដល់សារតែឯងនឹងបានដោះទឹកមាត់បានចោលជើងស្ទូនបានយកទឹកលុបមុខលុបមាត់របស់អាយនឹងបាត់ទៅលើប្រកែកកេសៈវៃឆៈរបស់នឹងពីថ្ងៃក្រោយមកព្រះរាជានឹងខ្ញាល់ជាមួយនឹងបរោហិតចោលជាមួយនឹងបរោហិតក៏ដកបរោហិតនឹងចោលដកអនន្តរស័កទាំងអស់ពីបរោហិតនឹងហើយបណ្ដេញបរោហិតនឹងចេញពីក្រុមរៀនបរោហិតនឹងបាក់ថនន្តរស័កដូចជាស្រីផ្កាមាសជាដែរដល់ពេលបាក់ថនន្តរស័កអញ្ចឹងបរោហិតនឹងចូលទៅជួបស្រីផ្កាមាសហ្នឹងសួរស្រីផ្កាមាសថាអូចុះហេតុអីបានជាពរិជាហ្នឹងឲ្យថនន្តរស័កវិញតើគឺបានធ្វើអ្វីស្រីផ្កាមាសហ្នឹងប្រាប់មុនហ្នឹងខ្ញុំបានដោះទឹកមាត់ទេស័កវាយឆាក់របស់បាយយកទឹកលុបមុខលុបមាត់របស់ខ្ញុំចាក់ទៅលើប្រកែកទេស័កវាយឆាក់របស់ហ្នឹងហើយបានយកឈើស្ទួននឹងចោលប្រកែកទេស័កវាយឆាក់របស់ហ្នឹង
អរហើយនឹងជឿជឿសេកាមីនឹងក៏ធ្វើដោយសេកាមីចឹងដែរចូលទៅព្រៃខ្វាត់ជួបគេស័កវាចាក់តបនឹងហើយក៏ធ្វើដូចជាសេកាមីនឹងក៏ស្រោះសម្បត្តិដាក់អូខេគេស័កវាចាក់តបនឹងត្រង់តាំងថ្ងៃនឹងដូចគ្នាព្រះជានឹងឲ្យរន្តរៈសោវិញដល់បរោហិតរឿងនឹងធ្វើឲ្យស្រីកាមាសនឹងបរោហិតនឹងជឿកាន់តែខ្លាំងថាសោះទុកវត្តដាក់លើប្រកែកេសវចៈតបនឹងបានរៀបបានជ័យបានរន្តរៈសោវិញក្រោយមកទៀតនៅក្នុងនគរនឹងមានការកលយុគមានចម្បាំងរាំងជួនស្រីអសនសក់នំប្រទេសមានចម្បាំងរាំងជួលព្រះជាហ្នឹងក៏ហៅមន្ត្រីទាំងអស់នឹងបរោហិតនឹងផងក៏ជួបជុំគ្នាពិភាក្សាថាគួរធ្វើយ៉ាងណាដើម្បីធ្វើសេចក្តីឲ្យឈ្នះពិភាក្សាគ្នាចុះឡើងទៅគឺបានយោបល់មួយថាបើចង់បានលៀបបានជ័យបានជោគជ័យបានជ័យជំនះលើសត្រូវស្ដោះទឹកងាត់ដាក់លើប្រកេះគេស័កវាយឆាក់តបនឹងទៅហ្នឹងហើយជាបរោហិតនឹងឲ្យយោបល់អញ្ចឹងព្រោះបរោហិតនឹងបានអន្តរស័កពីព្រះជាមកវិញដោយសារតែធ្វើតាមសេចក្ដីកាមាសនឹងអញ្ចឹងព្រះជានឹងជឿហើយតាហ៊ានទាំងអស់ក្នុងនគរនឹងក៏ជឿធ្វើតាមការសម្រេចចិត្តអញ្ចឹងក៏នាំគ្នាទៅដោះទឹកវត្តលើប្រកាសគេសកវចៈរបស់ពួកអ្នកគ្នាទាំងមត្រីទាំងតាហ៊ានហ្នឹងទាំងអស់គ្នាទៅដោះទឹកវត្តលើប្រកាសនៃអវចៈរបស់ហ្នឹងហើយគេសកវចៈរបស់ហ្នឹងអត់មានវត្តអត់មានប្រតិកម្មអត់មានតបតលទេទ្រួងអង្គុយនឹងធ្វើធម៌ធម្មតាតៃបារមីណាញោមប្រាប់ក៏ប្រាប់ប្រតិកម្មប្រឆាំងថាកុំឲ្យធ្វើក៏មិនដាល់ចេញក៏មិនដាល់ចេញគឺថានៅមកកន្លែងហ្នឹងធ្វើតែធម៌ហ្នឹងទៅហ៊ាននឹងអ្នកផ្សេងផ្សេងទាំងអស់រួមទាំងពលិជីវៈរស់ទៅវត្តលើប្រកាសតបបានទាំងអស់គ្នាជួបពេញខ្លួនព្រះជាក៏លប់ដែរបងព្រះជាក៏លប់ដែរថ្ងៃក្រោយសេនាបតីនៅក្នុងនគរកុម្ភវតីហ្នឹងដឹងថាមានរឿងអញ្ចឹងក៏ចូលទៅក្នុងព្រៃរបស់ហ្នឹងជួបជួនទាំងអស់ដោយទឹកមាត់មកពួតទឹករបស់ហ្នឹងដោះអីគ្រប់សពអីទាំងអស់ល្អស្អាតសពគ្រប់ហើយក៏សួរតបនឹងហេតុអ្វីបានជាមានរឿងនឹងការដើមហើយសួរថាតើតបនឹងខឹងនឹងអ្នកប្រោះទឹកងាត់នឹងអត់ចឹងតបនឹងក៏ប្រាប់រឿងរ៉ាវគ្រប់សពហើយលោកឆ្លើយថាលោកមិនខឹងទេមិនខឹងនឹងអ្នកស្ដោះទឹកមាត់នឹងទេប៉ុន្តែនគរហ្នឹងមានរឿងធំហើយ7ថ្ងៃទៀតគឺមានគ្រោះធំដល់នគរហ្នឹងហើយប្រាប់សេនាបតីហ្នឹងឲ្យ
ជាចេញពីនគរហ្នឹងតើបោះហ្នឹងមិនខឹងទេប៉ុន្តែទេវតាខឹងទេវតាមើលតែជាអ្នកថែរក្សាតើបោះជាអ្នកថែរក្សាមនុស្សល្អហ្នឹងមិនសប្បាយចិត្តគឺមានគ្រោះធំទាំងទេវតាជាខឹងដែរយល់ទេខឹងប៉ុន្មានថាខឹងទេវតាចេះធ្វើគ្រោះទេវតាសេនាបតីហ្នឹងក៏ជឿតើបោះគោរពតបនឹងហើយក៏ជាជួនទ្រព្យសម្បត្តិចេញពីនគរបើថ្ងៃក្រោយក៏មានភ្លៀងធ្លាក់យកមុនមកភ្លៀងកាមលិកភ្លៀងមកសិល្បកាមលិកទេមកហើយក្រោយទៀតភ្លៀងសត្វមីសត្វប្រាក់ធ្លាក់មកកាមលិកនឹងល្អនឹងពាក់នឹងចឹងភ្លៀងនឹងធ្វើឲ្យពរាជាធ្វើឲ្យមន្ត្រីធ្វើឲ្យអ្នកនៅក្នុងនគរទាំងមូលនឹងជាថាអូយើងអាចជាមានរៀបមានជ័យមែនបានឆ្នះទឹកបានបានឈ្នះមែនបានទៅធ្វើសង្គ្រាមនឹងបានឈ្នះមែនហើយត្រឡប់មកវិញក៏មានភ្លៀងការលីទៀតសត្វការលីមិនដែលមានអញ្ចឹងហើយបន្ទាប់ពីភ្លៀងការលីសត្វភ្លៀងមកសត្វមានសត្វប្រាក់ហ្នឹងយើងបន្តែបន្ទាប់ពីភ្លៀងហ្នឹងទៅគឺភ្លៀងគ្រោះមកយើងភ្លៀងមកភ្លៀងមានអាវុធគ្រប់ប្រព័ន្ធមកធ្លាក់មកធ្វើឲ្យអ្នកនៅនឹងគ្រោះថ្នាក់គ្រោះភ័យរឿងហ្នឹងញោមគិតមើលគិតមើលរឿងទី1រឿងស្រីផ្កាមាសយល់ច្រឡំថាការដែលស្ដាប់ទឹកមាត់ទៅលើប្រកេះតបោះកេសវចៈតបោះហ្នឹងបែរជាមានលៀបមានចិត្តទៅវិញគាត់បានយល់ថាតបោះជាមនុស្សល្អគាត់ឆ្នាក់ធរនៅក្នុងព្រៃគាត់ប្រតិបត្តិធម៌ខុសពីមនុស្សរបស់យើងធម្មតាហើយត្រូវតែគោរពត្រូវតែបូជាត្រូវតែកោតខ្លាចគាត់បែរជាស្អប់ហើយស្ដាប់ទៅមកដាស់ស្ដាប់ទៅមករួចហើយគាត់បែរជាមានតរន្តរស័កហើយរិះជាប្រគល់ឲ្យនឹងគាត់បែរជាយល់ថាតរន្តរស័កនឹងបានអាសាការស្ដាប់មកដាស់មកពីយល់ទេញោមយើងបានយល់ថាកម្មរបស់យើងធ្វើពីមុនមកវាឲ្យផលល្អខ្លះមិនល្អខ្លះឲ្យផលមិនល្អត្រង់ដែរព្រះជាមិនពេញចិត្តដាក់ឋានៈចេញពេលឲ្យផលដែលល្អពេលដែលសានផលមិនល្អរួចហើយហ្នឹងវាអស់ផលមិនល្អហ្នឹងវាទៅជាសានផលល្អទៅវិញគឺព្រះជាហ្នឹងបានឲ្យឋានៈមកវិញណាយល់មកអត់ជឿតាមផលរបស់ខ្លួនដែលខ្លួនបានសាងសំពីមុនមកតែជឿការផ្ដោះទៅវត្តដាក់ដល់កែតបោះទៅវិញតែជឿការយល់ច្រឡំចឹងអញ្ចឹងបានណែយើងសពថ្ងៃក៏មានការយល់ច្រឡំខ្លះខ្លះដែរអញ្ចឹងបានណែយើងត្រូវប្រយ័ត្នការយល់ច្រឡំនឹងជឿការយើងឃើញថាល្អក៏ប៉ុន្តែតើជាមិនល្អយើងឃើញថាមិនល្អទៅទៅយ៉ាងល្អចឹងហើយត្រូវគិតត្រូវពិចារណានៅក្នុងការដែលសម្រាប់ចិត្តធ្វើអីមួយហើយយល់មើលកាលមុនយល់ខុសតែម្នាក់ទេណាយល់យល់ខុសតែចំពោះនាងស្រីសាមីនឹងទេហើយដល់ពេលក្រោយមកយកខោទៅដល់ប្រោហិតទៀតប្រោហិតហើយដល់ពេលយកខោដល់ប្រោហិតដល់ស្ដាច់ទៀតដល់ស្ដាច់ដល់ស្ដាច់ដល់ 10,000 ទេណាមកទៅដល់ទាហានយកធាទាំងអស់
យួរទៅដល់អ្នកធំទាំងអស់អ្នកមានឋានៈទាំងអស់ធ្វើឲ្យគ្រោះថ្នាក់ទៅដល់នគរទាំងមូលព្រោះគ្រោះថ្នាក់ដល់នគរទាំងមូលតែគ្រោះថ្នាក់ហ្នឹងគ្រោះថ្នាក់ចំពោះតែអ្នកអាក្រក់ទេណាខ្ញុំអក្រក់គ្រោះថ្នាក់តែអ្នកអក្រក់ទេអូអ្នកដែលល្អល្អហ្នឹងជាចេញឲ្យដល់ចេញមានតសនាប្តីមួយជូនទ្រពមកនៅសុខៈកាលពីនឹងនៅទទួលកម្មទាននឹងហ្នឹងឯងយកប្រពន្ធកូនមកនៅសុខៈក៏នាំគ្នាខុសបន្តបន្តគ្នាទៅទៅការដែលឃើញល្អបន្តបន្តបន្តិចទួយបន្តិចទួយហ្នឹងបាបហ្នឹងវាមិនទាន់ឲ្យផលបន់នោះវាឲ្យផលមុនណាញោមអបន់តែព្រះជាបានសាងឧបសម្ពបណ្ដាមន្ត្រីផ្សេងផ្សេងបានសាងសំនឹងឲ្យផលអញ្ចឹងហើយតែច្បាំងបានជោគជ័យត្រឡប់មកវិញក៏បានទទួលភ្លៀងកាមលីកមានមាសមានប្រាក់អីចឹងដែរអាលីភ្នំអស់បានសិតតែមាសវិញពេជ្របានបន្តអំពីកសលហ្នឹងក៏បានទៅដល់កម្មអាក្រក់ដែលខ្លួនបានធ្វើថាស្លាប់អស់ទៅវិញព្រមទុកក្នុងគ្រួសារអាសាព្រះនឹងហើយក៏ស្លាប់ទៅវិញទៅនឹងខ្ញុំហ៎គួរគិតគួរពិចារណាទៅអស់គ្នាអត់ពិចារណាហើយបានជាយើងត្រូវសាគប់នឹងមនុស្សល្អសាគប់មិត្តល្អអើមិត្តល្អមនុស្សល្អហើយយើងត្រូវដឹងដែរមនុស្សល្អនឹងក៏មិនស្រួលមើលដែរត្រូវតាមស្រួលសាគប់ដែរយ៉ាងត្រូវមានបញ្ញាខ្លួនឯងណាត្រូវពិចារណាខ្លួនឯងខ្លះធ្វើល្អហើយអត់ពិចារណាខ្លួនឯងជាគេអូក្មួយនេះអាក្រក់ណាស់សម្រាប់ជាទីក៏ស្ដាប់ទៅណាហើយពិចារណាមើលខ្លួនឯងណាញោមខ្ញុំឃើញផុតខ្លួនឯងអត់ដឹងច្បាស់ថានៅនឹងមិនល្អឬក៏ល្អណាញោមទោះបីជាឃើញផុតក៏ដោយក៏មិនទាន់អស់ពេលពិចារណាមិនទាន់អស់ពេលមើលដែរណាញោមខ្ញុំមើលស្ដាច់ខ្ញុំមើលមន្ត្រីទាំងអស់ហ្នឹងឃើញប៉ិតឃើញប៉ិតយ៉ាងម៉េចឃើញស្រីខូចហ្នឹងបានឋានន្តរៈមកវិញម៉ែឃើញបរោហិតហ្នឹងបានឋានន្តរៈមកវិញម៉ែឃើញតែច្បាំងហ្នឹងបានជោគជ័យម៉ែឃើញព្រៀងផ្កាម្លិះហ្នឹងល្អម៉ែឃើញព្រៀងមាសព្រៀងប្រាក់ហ្នឹងល្អម៉ែឃើញចឹងហ្នឹងណាយកឃើញប៉ិតចឹងហ្នឹងល្អចឹងហ្នឹងដល់សារអីអាចារ្យទាំងអស់គ្នាជឿថាដល់នឹងវត្តលើប្រកែគេសាក់បោះចាក់ដល់បោះនឹងនឹងកម្មតែឃើញប៉ុនចឹងអញោមកម្មនឹងសអឲ្យឃើញពីរយ៉ាងទី1អ្នកដែលធ្វើអាក្រក់បានល្អដូចជានាមកាមេះហ្នឹងហើយនឹងអំប្រោហិតអីចឹងហើយដល់ទី2ពេលមានផ្កាមលិតាអីហ្នឹងល្អហើយដល់ពេលសរុបសេចក្តីទៅវិញទៅទាំងកាមាសហ្នឹងនាងនឹងអត់ដឹងខ្លួនថាខ្លួនធ្វើល្អបានបានបនស័កមកវិញបានអត់ដឹងខ្លួនឯងចេះឈប់ពីតំណែងទៅនាងនឹងដើរធ្វើស្អីសម្ភពអីនោះមិនដើរធ្វើឆ្មបជួយគេប្រហែលជាទេវតាឃើញកន្លែងហ្នឹងបានបានបនស័កមកវិញប៉ុន្តែនាងនឹងទៅជាអត់គិតកន្លែងហ្នឹងបែរជាទៅស្ដោះទឹកមាត់ថ្ងៃហ្នឹងឡើយយល់ថាធ្វើអាក្រក់ហ្នឹងបានបនមកវិញ
ដូចយើងសពថ្ងៃស្រុកខ្មែរអញ្ចឹងតែឃើញអ្នកដឹកនាំធ្វើអាក្រក់ទៅវានៅបានយូរមកហើយមនុស្សអាក្រក់ទាំងអស់ឥឡូវរំលោភស្រឡាញ់រំលោភស្រឡាញ់កម្មនឹងវាមាន2ខ្ញុំមកកម្មបច្ចុប្បន្ននិងកម្មអតីតស្រីកាមាប្រោហិតស្ដាយហើយនឹងមន្ត្រីផ្សេងផ្សេងទាំងអស់ហ្នឹងមិនឃើញកម្មអតីតទេគឺឃើញតែកម្មបច្ចុប្បន្នកម្មបច្ចុប្បន្នគឺស្រស់ទៅមាត់តាក់លើប្រកេះកេសៈវាចៈរបស់កម្មឥឡូវឥឡូវហ្នឹងណាបើព្រៀមព្រៀមហ្នឹងហើយកម្មអតីតកាលហ្នឹងគឺធ្វើឲ្យនាងនឹងមានខ្លួនជាស្រីកាមាហើយមានខ្លួនជាអ្នកមានឋានៈដែលព្រះជាថ្វាយហើយបរោហិតនឹងកម្មអតីតបានខ្លួនជាបរោហិតបានខ្លួនជាអ្នកមានឋានៈនៅក្នុងព្រះរាជវាំងនឹងកម្មអតីតហើយអ្នកទាំងពីរអ្នកនឹងអត់ជឿកម្មអតីតអត់ឃើញកម្មអតីតទេពេលទៅជាឃើញតែកម្មបច្ចុប្បន្នដែលស្ដោះទៅមកដាក់លើប្រកែរបស់ហ្នឹងឃើញមកទាំងកម្មអតីតរបស់គាត់ទាំងពីរហ្នឹងផ្ដល់ឲ្យគាត់បានឋានៈផងបានខ្លួនគាត់ជាណានានឹងផងហើយក៏បានទុកទោសផងដែរដោយសារតែពរិជានឹងមិនពេញចិត្តដកឋានៈចេញអាហ្នឹងកម្មអក្រក់បាបកម្មរបស់គាត់ហ្នឹងតែតាញោមហើយកម្មនឹងមិនយូរប៉ុន្មានគាត់សោយក្នុងរយៈពេលខ្លីគាត់ក៏បានឋានៈមកវិញបានឋានៈជារហិតមកវិញព្រះជានឹងពេញបតីឡើងវិញហើយស្រីផ្កាមាសនឹងក៏បានឋានៈឡើងវិញព្រះជានឹងពេញបតីមកវិញនៅក្នុងព្រះរាជវាំងវិញនឹងកាលអតីតណាញោមហើយគាត់បានធ្វើល្អនឹងច្រើនណាហើយគាត់មិនឃើញកាលអតីតបែរជាឃើញកម្មបច្ចុប្បន្នស្ដោះទៅមកដាក់លើប្រកែតបនៅកម្មនឹងអតីតកម្មឲ្យផលបច្ចុប្បន្នកាលណាញោមហ៎ហើយបច្ចុប្បន្នកាលឲ្យផលទៅអនាគតកាលជាច្រើនជាច្រើនគឺឲ្យផលអញ្ចឹងណាញោមហ៎អឺដូចជាញោមបានជួបកូនល្អមានកូនល្អមានទ្រព្យសម្បត្តិមានចំណេះដឹងនៅកន្លែងដែលសមគួរមានសុខសន្តិភាពរស់ស៊ីមានបានអត់មានរឿងមានឈឺស្កាត់យ៉ាងណាយ៉ាងណាក៏មានទីពេទ្យសមរម្យអីអញ្ចឹងទៅនឹងមកពីកម្មអតីតកាលឲ្យផលញោមអតីតកម្មគឺកម្មជាតិមុនដោយច្រើននឹងគឺថាកម្មជាតិមុនឲ្យញោមនឹងធ្វើអីកើតគិតអីកើតនិយាយអីកើតធ្វើការអីកើតនឹងគឺកម្មអតីតកាលអញ្ចឹងកម្មអតីតកាលឲ្យផលឲ្យញោមបានសុខបានទុក្ខនៅក្នុងបច្ចុប្បន្នកាលហើយកម្មបច្ចុប្បន្នកាលឲ្យញោមបានសុខបានទុក្ខទៅអនាគតកាលហើយកម្មបច្ចុប្បន្ននឹងក៏អាចផលយោងដែរក៏ប៉ុន្តែកម្មបច្ចុប្បន្នវាអាស្រ័យនឹងកម្មអតីតដែលយើងធ្វើអីកើតវាអាស្រ័យនឹងកម្មអតីតអញ្ចឹងហ៎យោអូនេះដូចយោងបានធ្វើទានរសាសលភាវនាថ្ងៃហ្នឹងដោយសារអីតែសារតែកម្មអតីតរបស់យោងពីមុនមកហ្នឹងមានម្ដាយយោងជាអ្នកកាន់សិលមានឪពុកយោងជាអ្នកកាន់សិលមានគ្រួសារជាអ្នកកាន់ពុទ្ធសាសនាជាអ្នកធ្វើទានជាអ្នកចូលវត្តចូលវាអ្នកដែលមិនដែលមានតកោចូលវត្តចូលវាហើយមកចូលវត្តចូលវាខ្លួនឯងມັນងាយទេណាយោណាມັນងាយតម្រងគឺថាវាមានអញ្ចឹងណាយោព្រោះកម្មតីតឲ្យផលបច្ចុប្បន្នហើយបច្ចុប្បន្ននឹងឲ្យផលទៅអនាគតអញ្ចឹងទោះបីជាកម្មបច្ចុប្បន្នឲ្យផលយោយ៉ាងណាក៏ដោយ
ក៏វាអាស្រ័យទៅលើកម្មអតីតកាលដែរព្រោះអញ្ចឹងប៉ុណ្ណឹងសិនបានទេយមអរគុណហើយសូមយល់ទៅអស់គ្នាបានសូមបានចម្រើនយល់ប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាសូមបុណ្យកុសលថ្ងៃនេះអមិសទាននិងធម្មទានសូមយល់បាននៅពុទ្ធពរទាំងឡាយបួនប្រការយុវណៈសុខៈពលៈព្រមទាំងសម្បត្តិបីប្រការនោះទេវតាព្រះនិព្វានយមប្រាថ្នាយានាយានាសូមបានសម្រេចដូចសេចក្តីប្រាថ្នាកំបីអខានឡើយ